បងមិនមែនជាស៊ូប៊ឺម៉ែនក៏មិនខ្លាំងដូចអាយរ៉ូនម៉ែនបងត្រឹមប្រសើរម៉ែនក៏ចិនរៀងរាល់ថ្ងៃបរោះបោកគេយាយចាំមើលខែមកឌៀនអាយដល់រដូវកាលទី5ហ្នឹងតែខ្ញុំលើកពៀនហើយអូតែខ្ញុំថាលើកប៉ោតច្រើនជាងជាងឲ្យដូចកោផឹងទៅប្រឡងកំទៅកំទៅខ្មាគេមកលោកយុវបាយទាំងពីរណានេះសំស៊ីអាចមែនគ្មានចៃលើកចិត្តគេសោះថ្ងៃថ្ងៃដើរតប៊ូលីគេអូយកុំប្រញាប់ខឹងពេកមើលខឹងចឹងមុខចាស់អស់ហើយក្មេងតូចជប់កឹងទៅណាក្មេងតូចណាបាទឈុំចៃលើយអើពួកឯងនេះបានប្រឡែងប្រែទៅខាងកដាលអស់ហើយប្រែខ្ញុំប្រឡែងអស់ហើយនៅឡោយតែលោកយំរាជដែលមិនទាន់ប្រឡែងទៅស៊ីបាយបិនគេជុំតែជុំចៃលេងយើងចៃសាច់ការណាប្រែខ្ញុំប្រឡែងអស់ហើយលោកយំរាជតែយើងដូចមិនសូវទុកចិត្តពួកឯងសោះព្រោះពីរនាក់ឯងឥឡូវធ្វើការភ្លេចភ្លាំងភ្លេចភ្លាំងយកលើធ្វើឲ្យយើងឆៃមើលបន្តិចយកថាអីចៃខុសនៅប្រែពីរនាក់ទៀតសង្ឃឹមលាក់ខ្លួនមកប្រឡងឡើងទៅខាងកដាលឯងពួកឯងចូលតាមរកវាមកខ្ញុំមិនដឹងពួកវាណាណាលោកយំរាជបើប្រែទាំងអស់ខ្ញុំប្រឡែងចាញ់ខ្លះខ្លាញ់អស់ហ្នឹងលោកយំរាជជួយសើចរហន្តិចមកវានៅណាស្រួលហើយឯនេះរឿងច្រើនមែនណាប្រែតមួយនៅគៀនដាក់បកាដែកហើយប្រែតមួយទៀតណានៅតែជាន់ទី8ពួកឯងចាំចាប់វាមកបាទលោកយំរាជពីរអ្នកឯងនេះធ្វើការខ្ជិះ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 អូយអំពលຕົកមែនអាពេលគេប្រឡែងព្រមទៅជាមួយគេទេមើលអ្នកប្រាប់តែពីខ្ញុំសួរបន្តិចម៉េចបានប្រមឡើងទៅថាកដាជាមួយនឹងគេខ្ញុំចាំតើលោកយុមរេកអើយព្រោះខ្ញុំគ្មានកូនចៅបោះបាយបិណ្ឌឲ្យទេចុះអ្នកប្រាប់អ្នកទៀតនោះថៃបានមកទៅអូយមិនដឹងទៅធ្វើស្អីផងនៅឋាននរុស្រួលចង់ងាប់ដេញអត់តែជន់ទី8លំដាប់កាយ5ហើយមកហូបហ្នឹងទៅឆាញ់ឆ្ងាញ់ឃ្លីមពេលណាកំងពេលហ្នឹងទៅឋានកដាហើបបាយបិណ្ឌស៊ីទៅអីតែនេះជាដើរប្រជុំពួកឯងត្រូវឡើងទៅថាកដារើបាយបិណ្ឌស៊ីខ្ញុំសុំមកទៅបានអត់បានទេពួកឯងត្រូវទៅថាកដាលោកយុមបាទាំងពីរចាប់បើទ្វារទៅរួឲ្យដល់ពួកគេទៅខាងកដាលហើយបានលោកយុមរាជតែលើកនឹងសុំយានអាទៅនើបតិចមកយានលើកមុនជិះទៅតាក់តាក់អត់ស្មូតសោះអើយទៅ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 ចាំយើងដាក់អាទៅនើបគាត់លៃឲ្យបាទអរគុណលោកយុមរាជតោះមកអូយចុះទៅដែរដាំបាយដាំអីហើយនឹងឯងថ្ងៃនឹងយើងទៅវត្តផងបាយឈឹងដាំហើយតាឯងហើយចោះសរោករីឆ្អិនហើយឆ្អិននេះឯងកំពុងធ្វើអីនឹងជៀនបងទាខ្ញុំយកទៅផ្សំហ្នឹងឯងឲ្យវាប្លែកណែឯងឯងទៅមុខទឹកមុនខ្ញុំមើលខ្ញុំហើយឥឡូវហីឈ្មោះដល់ហើយថ្ងៃនេះកូនវាសាខ្ញុំធ្វើម្ហូបអីទេឈ្មោះពេញភូមិត្មងគ្មានបាយល្មមនេះទៅដូចបាយហូបសិនកូនណាធ្វើម្ហូបអីនងជៀនសាច់គោទៅវត្តជៀនពងទាសោះហ្នឹងអើប
ើខើញ៉ៃនឹងសួរថៃទៀតណាកូនឲ្យឪសុំហូបបន្តិចមកអីហូបជាមួយបាយឪហាវឯនេះហេឪឲ្យឯងដឹងខ្ចោឲ្យសោះត្បងឯងដឹងឲ្យតែបើហូបនឹងញញើតត្បងមិនចោឲ្យឯងមិនសុំទៀតចឹងបញ្ជាក់ទៅរស់ឪតែឪហាវនឹងកូនណាមួយហូបបាយប្រញាប់លេបថ្នាំផងនេះហេណាឪចាំខ្ញុំមកពីបាត់ពីអីទៅបើនៅសុំវាដឹងខ្ចោងប់ទេហើយថ្ងៃហ្នឹងបានសឡអីខ្លះយកទៅវត្តកូនសឡក្ដីផងទៀតអូយថ្ងៃហ្នឹងឆ្ងាញ់មាត់ទេអញ្ចឹងអេគ្នាឆ្ងាញ់មាត់ឆ្ងាញ់ថ្ងៃទេឪឯងសេបាយជាមួយទឹកថៃដូចតាហោះដងហ្នឹងទៅមហូបនេះខ្ញុំយកទៅវត្តឯងណាមកដល់ខាទៀតមិនចាំទៅទៅអើយថុយមកតាដល់ហ្នឹងអីឲ្យតាគាត់មកពេលដែរដឹងទៅមួមកពេលហ្នឹងហ្មងណៃថៃហ្នឹងគ្នាហ្នឹងអីឯងមិនសមហូបយកតែស៊ីបាយឯណាដឹងអីថាមហូបនឹងយើងទុកយើងទៅវត្តឯងឥឡចាស់ហើយមិនដឹងខ្យល់ទេណាមុខនឹងដឹងតែនរោនេះនរោហ្នឹងឯងឯងលឿនលឿនណាលោកសោណាហូបបាយមួយម៉ាត់ពីរម៉ាត់ទ្រាប់ពោះសិនតើឃើញលោកគេឲ្យសឡការីហូបមួយបាយខ្លះមិនដែលវាចិត្តដាច់ហ្មងទេគេអាជីមឡែមករកតាមក្រាបាត់មិនតន់សើមគូតផងហើយហើយចាប់ទៅបាយបានសេដើរលេងតាមក្រាឆ្អែតទៅជុំហើយខ្ញុំចាប់ទៅនៅរួវិញហើយអូយគ្មានអីគួរស្បាយផងនៅតាមក្តារសេសេអត់ហើយសោកដូចនៅតាមនៅរួសោះអូយខ្ញុំសុំទៅវិញដែរមកឲ្យលោកយំមកបាលអរេនេះជាវិជារបស់យំរាជតើហើយចាប់ទៅបាយបានសេអាតើទៅវិញលោកយំមកបាលទេអេបញ្ញាប់ទៅម៉ែនៅលេងឋានកដាសិនឯងស្មានតែងាយបានមកតិចលោកយំមករីដឹងទៅបើខ្ញុំមិនប្រាប់យំបាពេញប្រាប់គាត់មិនដឹងតើនៅយូរគាត់ដឹងហ៎ប្រាប់ថាញៀនអស់សាំងទៅគាត់មិនដឹងអេចឹងគាត់ចាំតែយំនឹងដឹងថាអស់ដៃយើងហើយចូលក្លឹបឯណាណៃហ្មងអូហាត់សមរមមិនហើយកុំឲ្យចាញ់គេវ៉ូហៀបចាំទៅវត្តតានោះបែរជាគេមកជូនសឡូឯងមកចាំហើយមុនគេទៅវត្តហ្នឹងមកទៅមើលឯងបើមើលសឡូទីមើលតើនៅអត់នេះឯងចាំមើលអូយឡើងតំណឹងឡើងកំហោមកមិនដាក់ឲ្យឈ្ងុយអត់ឈ្ងុយតាកូនអញ្ចឹងឲ្យទៅស្រូបមកចានណាហេសូស័យខ្ញុំនោះយកទៅវត្តអស់ហើយខ្ញុំសើតែបន្តិចណាទឹកថៃនៅកន្លែងដែរទៅយកខ្លួនឯងបានស្លោព្រលឹះឯងមកកូនចានតិចទៅមិនបានដែរឯងទឹកត្រីរងថ្ងៃមកដល់ចង់ដូចត្រីក៏ភ្លៀងដែរហើយអេវ៉ៃអាណ້ອຍមានលុយ300ទៅទិញពងទាឃើញគេញ៉ែគ្នាមកចោលពងទាទៅញ៉ែគ្នាដែរមើលោកយំមកបាពេញអាខ្ញុំសួរមួយមើលនៅឋានកដាហ្នឹងចហួយអីណាឆ្ងាញ់ជាងគេចហួយដែលឆ្ងាញ់ជាងគេនៅឋានកដាគឺចាស់រួចគុចដងហ្វាហ្វាមិនលោកយំមកបាយអីដឹង
មកខ្ញុំមើលគេផ្សាយក្នុង YouTube ហ្នឹងហើយហ្នឹងអូខ្ញុំមើលគេផ្សាយក្នុង YouTube ដែរហ្នឹងណាឥឡូវចង់សាកលោកយំមកបាពេលថ្ងៃទៅទិញមកយួរមកអូខេចាំខ្ញុំហ្នឹងឯណាណែឯងាថ្ងៃនេះឲ្យយើងធ្វើបនហើយខ្ញុំសម្រាប់ថាឲ្យខ្ញុំនេះកាជាតិណាណាសូមឲ្យខ្ញុំខែជាអ្នកមានគ្រប់គ្រប់ជាតិខ្ញុំដូចគ្នាសូមឲ្យកាជាតិណាណាបានប្រពន្ធស្អាតស្អាតក៏បានប្រពន្ធមកគាត់ដូចជានេះសាធូកសាធូកអូយ៉ាយមិនហួងឯងខ្ញុំមកខកខ្លាំងហើយហាខ្ញុំនិយាយលេងតាខ្ញុំខំតភ័យតែប្រយ័ត្នទៅផ្ទះក៏លើឲ្យនេះលួចសិសិលាយើងអស់មកតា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 ឯងពីណាក់នេះមុខសញ្ញាឯតើនេះចាំមើលតែយកមកបាពេងមកទៅតាមដានដល់ហ្មងហើយលឿនរបស់គេនេះវ៉ាវតំណងដល់ហើយនេះធម្មតានេះសាកដល់ហ្មងតើឆ្ងាញ់របស់គេសំខាន់មានកុចដងពិតពិតក្នុងនឹងដល់ហ្មងចាហួយកុចដងហ្វាហ្វាចាហួយកុចដងហ្វាហ្វាកាន់តែអស្ចារ្យមានរង្វាន់ខ្សែកផ្លាទីនរង្វាន់ខ្សែកផ្លាទីនជាច្រើនរង្វាន់កំពុងតែរង់ចាំបងប្អូនអញ្ចឹងពេញញ៉ាំជួយកុចដងហ្វាហ្វាកុំភ្លេចមានរង្វាន់ណាបងប្អូនចាហួយកុចដងហ្វាហ្វាឆ្ងាញ់ហើយមានរង្វាន់ទៀតរកណាបានសំខាន់មានកុចដងពិតពិតកប់សេរីឆ្ងាញ់ម្ល៉េះហេលោកយំមករកឈៀមមួយមកអូឈៀមអេចាំដល់លោកយំមកបាពេងទៅណោះជាមួយខ្ញុំមកផ្លែតទៅណាខ្ញុំមានមុខសញ្ញាសមាជិកឋានរស់ថ្មីតោះទៅតាមដានអូបាយទៅទេចឹងលើកមិនចូលសោះចូលទឹកត្រីសិនហើយថាពីវាមិនដាច់ចិត្តទេវាទុកសឡឲ្យតាកូនកូនអស់នេះចេះប្រែងទៀតណាណែហើយបាយមួយសៃណាជាមួយសឡក្រីសឡខ្ញុំបាទហីអើឲ្យហូបមួយទឹកថៃមិនលុយសឡពូនខ្ញុំហូបចឹងអូយកូនណៃកូនឲ្យហូបទឹកថៃរាល់ថ្ងៃហើយឲ្យសុំហូបឆ្ងាញ់មួយថ្ងៃមកឆ្លោណាអាយមកខ្ញុំមិនអត់មានទេខ្ញុំចាក់ចោលឆាយស្អីដល់អស់ជាងនេះអើនិយាយចេះស្ដាប់គ្នាអើហូបបាយមួយទឹកត្រីមួយលួចសរពូនខ្ញុំហូបចាំអីទេខ្ញុំតាកុំរសាទៅវិចិត្រនៃរដ្ឋីចាកូនឯងបកើតនេះវាស្អីដែរសុំមិនទៅសឡងមួយចានវាមិនឲ្យឯងស៊ីវាសុខចិត្តចាក់ចោលឆ្កែអីប្តីពុនពីរអ្នកនេះចិត្តដេរចានម្លេះចង់តែដាក់ពីរបីដៃទេអីកឹងកឹងអូយអូយបានបានហើយបានហើយលោកយកមកបាល់មិនបានមកចេះកំហឹងដាក់ខ្ញុំវិញសំតោះមើលទៅពីរអ្នកប្តីប្រពន្ធនេះហ่ะពុតជីមកសញ្ញាសមាជិកនៃឋាននរោយើងពិតមែនហើយមិនមែនសមាជិកធម្មតាទេនរោ VIP ចាំមើលយកពីរអ្នកនោះដាក់ចូលផ្ទះខ្លាញ់ឲ្យរុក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 អូយបានបានហើយដល់មកចូលក្លឹបហើយអូមែនអូរ៉ៃ Let's go Let's go កូនលីកូនលីថ្ងៃណាបានកូនមកលេងពុកពុកងាកនឹកកូនខ្លាំងណា
ាឡូគុនលីថ្ងៃណាបានកុំមកលេងពុកបានមកទេអូគុនលីគុនលីមួយឆ្នាំបនប្រមាណដងតា2ដងសោះអាចូលឆ្នាំក៏មិនបានមកអាភ្ជុំបិណ្ឌឯក៏មិនបានមកទៀតអីឆ្លៀតមកលេងពុកតិចមកថៃមិនបានមែនកូនណាយកូនការងារវាក៏សំខាន់ជាងម៉ែឪម៉ែត្រូវតែយំអាមិនចង់យំទេវាត្រូវតែយំព្រោះយំអស់វាចិត្តឲ្យវាធូរធូងហ្មងមានលក់ហើយតោះទៅរកទិញនៅលើទីផ្សាររបស់គ្នាណាសូមចំណាំអសនណូនៅលើកញ្ចប់ណាបងប្អូន